ចាជំរាបសួរនឹងអរគុណលោកនាងដែលកំពុងតែបើកស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរអន្តរជាតិ VUFM 105.5 ផ្សាយចេញពីរាជធានីភ្នំពេញស្ថានីយ៍ផ្សាយបន្ត3ទៀត 102.5 ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបខណៈនេះនាងខ្ញុំខនចម្ប៉ារួមនឹងសក្តិកម្មវិធីព័ត៌មានទាំងអស់សូមជូនកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃត្រង់ថ្ងៃពុធទី11ខែធ្នូនេះមកនឹងជូនព័ត៌មានពិស្ដានាងខ្ញុំសូមជូនពីមេតិការព័ត៌មានសំខាន់ជាមុនកិច្ចប្រជុំរៀបចំសវនកម្មលើសំណុំរឿង002ដំណាក់កាលទី2បើកធ្វើនៅថ្ងៃនេះលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិអំពាវនាវឲ្យសំណាក់ហ៊ុនសែនចុះចេញពីតំណែងរាជរដ្ឋាភិបាលអាណត្តិទី5នឹងយកចិត្តទុកដាក់លើជនពិការសង្គមស៊ីវិលទាមទារឲ្យរដ្ឋាភិបាលលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាដែលឯកព្រឹត្តិការណ៍អន្តរជាតិលោកស្រីជីងឡាក់បានចាត់សួរថាតើគ្រួសាររបស់លោកស្រីមិនអាចរស់នៅក្នុងប្រទេសថៃបានទេឬដែលឯកនៅឯប្រទេសមីយ៉ាន់ម៉ាមនុស្ស7នាក់បានស្លាប់ដោយសារឆេះផ្សារទំនើបរួមនឹងព្រឹត្តិការណ៍ជាតិនិងអន្តរជាតិមួយចំនួនទៀតព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VUFM ព័ត៌មានជាតិចាយើងផ្ដាំព្រឹត្តិការណ៍ព័ត៌មានជាតិស្ដីពីតុលាការខ្មែរក្រហមបានបើកកិច្ចប្រជុំរៀបចំសវនកម្មលើសំណុំរឿង002ដំណាក់កាលទី2រយៈពេល2ថ្ងៃពលគឺចាប់ពីថ្ងៃទី11និងថ្ងៃទី12ធ្នូនេះប៉ុន្តែបើចាំបាច់កិច្ចប្រជុំនេះនឹងត្រូវបន្តដល់ថ្ងៃទី13ធ្នូជាបន្តទៀតនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់តុលាការខ្មែរក្រហមគូបញ្ជាក់ថាសំណុំរឿង002ដំណាក់កាលទី2នេះគឺធ្វើឡើងដើម្បីប្រឆាំងនឹងជនជាប់ចោទពីររូបគឺលោកនួនជានិងលោកខៀវសំផនឆេងស្រិយាជូនព័ត៌មានលម្អិតដោយការក្រុងទុកនៅម៉ោងប្រមាណជា9ព្រឹកថ្ងៃទី11ធ្នូនេះអង្គជំនុំជម្រះសាលាដំបងបានបើកកិច្ចប្រជុំរៀបចំសវនកម្មលើសំណុំរឿង002ដំណាក់កាលទី2ជាកិច្ចប្រជុំដែលធ្វើឡើងដើម្បីប្រឆាំងនឹងលោកខៀវសំផននិងលោកនួនជាតាមគម្រោងកិច្ចប្រជុំនេះនឹងរៀបចំធ្វើរយៈពេល2ថ្ងៃប៉ុន្តែប្រសិនបើចាំបាច់កិច្ចប្រជុំនឹងបន្តទៅថ្ងៃសុក្រទី13ខែធ្នូបន្តមួយថ្ងៃទៀតកិច្ចប្រជុំនេះរៀបចំធ្វើឡើងនៅបន្ទប់សវនកម្មរបស់តុលាការខ្មែរក្រហមហើយកិច្ចប្រជុំនេះនឹងបើកជូនសាធារណជនទូទៅនិងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានផងដែរនេះបើតាមការបញ្ជាក់ដឹងពីលោកណេតភត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមលោកណេតភត្រាបន្តថាកិច្ចប្រជុំនេះគឺរៀបចំឡើងដើម្បីពិភាក្សាលើប្រធានបទ5ចំណុចសំខាន់ប្រធានបទមួយចំនួននៅក្នុងនោះទី1គឺទាក់ទងនឹងការអនុវត្តអនុសាសន៍របស់អង្គជំនុំជម្រះតុលាការកំពូលដើម្បីតែងតាំងក្រុមប្រឹក្សាជំនុំជម្រះទី2នៃអង្គជំនុំជម្រះសាលាដំបងដែលកិច្ចពិភាក្សានេះបាននឹងកំពុងតែធ្វើឡើងនៅព្រឹកនេះបន្ទាប់ពីមានការចាប់ផ្ដើមកិច្ចប្រជុំនៅវេលាម៉ោង9នោះបញ្ហាទី2គឺទាក់ទងនឹងការពិភាក្សាលើបញ្ហារដ្ឋបាលនៃកិច្ចប្រជុំរៀបចំសវនកម្មលើសំណុំរឿង002ទី3គឺវិសាលភាពនៃសំណុំរឿង002វគ្គទី2ហើយនឹងដំណាក់កាលនៃសវនកម្មនាពេលខាងមុខហើយទី4គឺការបរិច្ឆេទសវនកម្មបណ្ដោះអាសន្នសម្រាប់សំណុំរឿង002វគ្គទី2ដែលអង្គជំនុំជម្រះចង់ស្ដាប់ពីភាគីពាក់ព័ន្ធនានាថាតើការបរិច្ឆេទនៃសវនកម្មបណ្ដោះអាសន្នសំណុំរឿង002វគ្គទី2ហ្នឹងគឺគួរតែធ្វើឡើងនៅពេលណាហើយនឹងទី5គឺការកំណត់អំពីបញ្ហាសំខាន់សម្រាប់សំណុំរឿង002វគ្គទី2នេះបាទយ៉ាងណាក៏ដោយអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមរូបនេះបានបញ្ជាក់ថាសាលាក្តីខ្មែរក្រហមនៅមិនទាន់បានកំណត់ថាសវនកម្មលើសំណុំរឿង002ដំណាក់កាលទី2នឹងត្រូវចាប់ផ្ដើមនៅពេលណានៅឡើយទេប៉ុន្តែប្រហែលជាបន្ទាប់ពីការប្រកាសសាលក្រមក្នុងសំណុំរឿង002ដំណាក់កាលទី1នៅក្នុងត្រីមាសទី2នៃឆ្នាំ2014ខាងមុខនេះបាទយើងមិនទាន់ដឹងនៅឡើយទេថាតើការបើកសវនកម្មលើសំណុំរឿង002វគ្គទី2នេះនឹងធ្វើឡើងនៅពេលណាពិតប្រាកដនោះក៏ប៉ុន្តែសម្រាប់ភាគីចៅក្រមនៃអង្គជំនុំជម្រះសាលាដំបងបានថ្លែងនៅក្នុងពេលបើកកិច្ចប្រជុំថាខ្លួនអាចនឹងបើកកិច្ចប្រជុំកិច្ចសវនកម្មលើសំណុំរឿង002វគ្គទី2នេះបានក្រោយពីប្រកាសសាលក្រមលើសំណុំរឿង002វគ្គទី1ដែលគ្រោងនឹងធ្វើឡើងនៅត្រីមាសទី2ក្នុងឆ្នាំ2014ហើយបន្ទាប់ពីនេះទៅគឺនឹងមានការបើកសវនកម្មលើសំណុំរឿង002វគ្គទី2គូរំលឹកថាអង្គជំនុំជម្រះសាលាដំបងបានសម្រេចបំបែកកិច្ចដំណើរការនីតិវិធីនៃការជំនុំជម្រះសំណុំរឿង002ជាផ្នែកដើម្បីឈានទៅដល់ការប្រកាសសាលក្រមបានឆាប់រហ័សនិងដោយសារតែទំហំនៃសំណុំរឿង002មានទំហំធំហើយត្រូវការចំណាយរយៈពេលយូរជាដើមនេះបញ្យងតាមការបញ្ជាក់ដឹងពីលោកណេតភត្រាគូបញ្ជាក់ថាសវនកម្មលើកទី1លើសំណុំរឿង002ដំណាក់កាលទី1បានបញ្ចប់កាលពីថ្ងៃទី31ខែតុលានិងត្រូវប្រកាសសាលក្រមនៅពេលពាក់កណ្ដាលឆ្នាំ2014ខាងមុខ
ចាបេក្ខជនចាប់ឆ្នោតតំណាងរាស្ត្រមណ្ឌលព្រៃវែងមកពីគណៈបក្សសង្គ្រោះជាតិអាណត្តិទី5លោកយ៉ាំពេញរិទ្ធនៅថ្ងៃទី10ធ្នូបានចេញសេចក្តីប្រកាសព័ត៌មានមួយដែលបានបញ្ជាក់ថារហូតមកទល់នឹងបច្ចុប្បន្ននេះលោកមិនទាន់មានគណនីបណ្ដាញសង្គម Facebook ប្រើនៅឡើយការបញ្ជាក់បែបនេះគឺបន្ទាប់ពីមានជនអនាមិកបានបង្កើតគណនី Facebook ដែលយកឈ្មោះលោកជាភាសាអង់គ្លេសទៅប្រើប្រាស់ខួនសុភ័ក្រជូនព័ត៌មានលម្អិតនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់លោកយ៉ែម ពញ្ញរិទ្ធបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រមកពីមណ្ឌលព្រៃវែងអាណត្តិទី5និងជាអ្នកនាំពាក្យរបស់គណៈបក្សសង្គ្រោះជាតិនៅថ្ងៃទី1ខែធ្នូបានជម្រាបជូនដល់សាធារណជនអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានជាតិនិងអន្តរជាតិឲ្យដឹងថាមានជនអនាមិកបានបង្កើតគណនីបណ្ដាញសង្គម Facebook ដោយយកឈ្មោះលោកជាភាសាអង់គ្លេសយ៉ាងពញ្ញរិទ្ធរូបថតនិងរូបភាពវីដេអូសកម្មភាពរបស់លោកយកទៅផ្សព្វផ្សាយលោកបានបញ្ជាក់ថារហូតមកទល់នឹងបច្ចុប្បន្ននេះលោកមិនទាន់មានគណនីបណ្ដាញសង្គម Facebook នៅឡើយទេហើយលោកមិនទទួលខុសត្រូវចំពោះគណនីបណ្ដាញសង្គម Facebook នោះទេលោកយ៉ែម ពេញរិទ្ធបានលើកឡើងថាអ្នកដែលមានគណនីបណ្ដាញសង្គម Facebook ពុំយកឈ្មោះបុគ្គលផ្សេងមកប្រើទេផ្ទុយទៅវិញបើមានការពេញចិត្តគាំទ្រឬប្រឆាំងរិះគន់ស្ថាបនាគួរតែធ្វើតាមរយៈគណនីផ្ទាល់ខ្លួនឬរហស្សនាមរបស់ខ្លួនយ៉ាងណាក៏ដោយលោកយ៉ាង ពេញរិទ្ធបេក្ខជនជាប់ឆ្នោតតំណាងរាស្ត្រមណ្ឌលព្រៃវែងអាណត្តិទី5មកពីគណៈបក្សសង្គ្រោះជាតិបានថ្លែងអំណរគុណដល់សាធារណជនក្រុមមជ្ឈដ្ឋានដែលបានគាំទ្រនៅសកម្មភាពគំនិតទស្សនៈរបស់លោកក្នុងការបម្រើជាតិមាតុភូមិតាមរយៈបណ្ដាញសង្គម Facebook នេះព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO FM ចាយើងបន្តចាប់ផ្ដើមព្រឹត្តិការណ៍ព័ត៌មានជាតិទាក់ទងទៅនឹងប្រទេសកម្ពុជាបាននឹងកំពុងរៀបចំផែនការយុទ្ធសាស្ត្រជាតិស្ដីពីពិការភាពនៅក្នុងឆ្នាំ2014ដល់ឆ្នាំ2018ក្នុងការធ្វើសមាហរណកម្មពិការភាពនៅក្នុងកម្មវិធីនយោបាយរបស់រដ្ឋាភិបាលនេះបើតាមការបញ្ជាក់របស់សម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានមានប្រសាសន៍នៅក្នុងទិវាជនពិការកម្ពុជាលើកទី15និងទិវាជនពិការអន្តរជាតិលើកទី31នៅក្នុងថ្ងៃ10ធ្នូនៅមហោស្រពកោះពេជ្រហេងសំណាងជូនព័ត៌មានលម្អិតសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានមានប្រសាសន៍ថានៅក្នុងនីតិកាលទី5នេះរដ្ឋាភិបាលកម្ពុជាបានផ្ដោតការយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះជនពិការនៅក្នុងប្រទេសកម្ពុជាដើម្បីជំរុញឲ្យការអនុវត្តច្បាប់ស្ដីពីកិច្ចការពារការលើកកម្ពស់សិទ្ធិសេរីភាពសុខុមាលភាពរបស់ជនពិការឲ្យស្របតាមអនុសញ្ញាអង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនពិការព្រមទាំងពង្រឹងគុណភាពនិងប្រសិទ្ធភាពនៃសេវារបស់មូលនិធិជនពិការផ្សេងៗផងដែរសម្ដេចហ៊ុនសែនមានប្រសាសន៍បែបនេះនៅក្នុងទិវាជនពិការកម្ពុជាលើកទី15និងទិវាជនពិការអន្តរជាតិលើកទី31ក្នុងថ្ងៃទី10ខែធ្នូនៅមហោស្រពកោះពេជ្រសម្ដេចហ៊ុនសែនមានប្រសាសន៍បន្តថាកម្ពុជាបាននឹងកំពុងរៀបចំផែនការយុទ្ធសាស្ត្រថ្នាក់ជាតិស្ដីពីពិការភាពក្នុងឆ្នាំ2014ដល់ឆ្នាំ2018ក្នុងការធ្វើសមាហរណកម្មពិការភាពទៅក្នុងកម្មវិធីនយោបាយរបស់រាជរដ្ឋាភិបាលនីតិកាលទី5នៃរដ្ឋសភានេះនិងដើម្បីជាការកាត់បន្ថយផលវិបាកទាំងផ្លូវកាយនិងផ្លូវចិត្តជាពិសេសជាការសម្របសម្រួលដល់ជនពិការក្នុងការរស់នៅប្រកបដោយភាពថ្លៃថ្នូរក្នុងនាមជាមនុស្សជាតិគូបញ្ជាក់ផងដែរថាកាលពីថ្ងៃទី3ខែធ្នូកន្លងទៅសម្ដេចហ៊ុនសែនបានចេញសារលិខិតមួយច្បាប់ដែលមានអត្ថន័យថាបងប្អូនជនពិការត្រូវបានផ្ដល់អាទិភាពក្នុងការផ្ដល់ដីសម្បត្តិសង្គមគិច្ចសម្រាប់សាងសង់លំនៅឋានធ្វើអាជីវកម្មនិងកសិកម្មលក្ខណៈគ្រួសារជាដើមចាយើងនៅតែចាប់អារម្មណ៍ព័ត៌មានទាក់ទងទៅនឹងទិវាសិទ្ធិមនុស្សអន្តរជាតិដដែលក្រុមអង្គការសង្គមស៊ីវិលបានអបអរសាទរទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅព្រឹកថ្ងៃអង្គារនៅបរិវេណវត្តភ្នំដែលមានមនុស្សចូលរួមយ៉ាងច្រើនកកកហើយនៅទីនោះក្រុមអង្គការសង្គមស៊ីវិលបានទាមទារឲ្យរដ្ឋាភិបាលធ្វើការចាត់វិធានការបានម៉ឺងម៉ាត់នៅក្នុងការលុបបំបាត់អំពើរំលោភបំពានសិទ្ធិមនុស្សនៅកម្ពុជារំដួលចត្រាជូនព័ត៌មានលម្អិតក្រុមអង្គការសង្គមស៊ីវិលបានធ្វើពិធីអបអរសាទរទិវាសិទ្ធិមនុស្ស10ធ្នូនៅព្រឹកថ្ងៃអង្គារនេះក្រោមប្រធានបទយើងទាំងអស់គ្នាលើកស្ទួយនឹងការពារយុត្តិធម៌សង្គមនៅបរិវេណវត្តភ្នំដែលមានការចូលរួមពីមនុស្សរាប់ពាន់នាក់និងមានការថ្លែងសន្ទរកថាពីសំណាក់ប្រធានអង្គការសង្គមស៊ីវិលអ្នកតំណាងរាជធានីភ្នំពេញអ្នកតំណាងជនជាតិភាគតិចនិងអ្នកតំណាងខ្មែរកម្ពុជាក្រោមលោកឈិតសំអាតនាយកប្រតិបត្តិវេទិកាមិនមែនរដ្ឋាភិបាលបានលើកឡើងថាការប្រារព្ធពិធីនេះឡើងក្នុងអត្ថន័យគឺដើម្បីស្វែងរកភាពយុត្តិធម៌សង្គមឲ្យមានការរស់នៅនិងមានសិទ្ធិស្មើៗគ្នាការលើកឡើងនេះដោយលោកសង្កេតឃើញថាមានភាពអយុត្តិធម៌កំពុងកើតឡើងច្រើននៅក្នុងប្រទេសកម្ពុជាប្រធានបទយុត្តិធម៌សង្គមសំដៅលើភាពស្មើគ្នានិងកាតព្វកិច្ចផ្សេងៗក្នុងសង្គមពលគឺយើងមានការទទួលខុសត្រូវចំពោះគ្នាទៅវិញទៅមកហើយយើងក៏បីធានាឲ្យបានទាំងអស់គ្នាមានឱកាសនិងការបែងចែកស្មើៗគ្នាក្នុងការទទួលជោគជ័យក្នុងជីវិតនិងយុត្តិធម៌ពាក់ព័ន្ធនឹងការបែងចែកធនធាននិងឱកាសពីគម្រោងអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមនេះលោកឈិតសំអាតក៏បានអំពាវនាវស្នើសុំឲ្យរាជរដ្ឋាភិបាលចាត់វិធានការនិងជួយយកចិត្តទុកដាក់នៅលក្ខខណ្ឌមួយចំនួនដែលលោកសង្កេតឃើញថាមានការប្រ
ព្រឹត្តអំពើខុសច្បាប់និងការរំលោភសិទ្ធិប្រជាពលរដ្ឋអង្គការសង្គមស៊ីវិលសូមអំពាវនាវជាពិសេសដល់រដ្ឋាភិបាលអាណត្តិទី5សូមឲ្យអនុម័តនៅលើសំណើដោយខាងក្រោមទី1ចាត់វិធានការជាបន្ទាន់ឬក៏យ៉ាងម៉ឺងម៉ាត់ក្នុងការទប់ស្កាត់នៅការព្រៃឈើខុសច្បាប់និងអនាធិបតេយ្យទី2លុបចោលដីសម្បត្តិនៃក្រុមហ៊ុនដែលពាក់ព័ន្ធក្នុងការកាប់ឈើខុសច្បាប់និងការរំលោភសិទ្ធិរបស់ប្រជាជនយើងទី3ការពារសិទ្ធិមនុស្សដោយធានាឲ្យបាននូវការអនុវត្តច្បាប់ពាក់ព័ន្ធឲ្យបានពេញលេញទី4ការពារសិទ្ធិរបស់ប្រជាពលរដ្ឋដែលតវ៉ានិងទាមទារដីធ្លីរបស់ពួកគាត់បើកចំហឲ្យគាត់មានសិទ្ធិទាមទារតវ៉ានិងបញ្ចេញមតិទី5យកចិត្តទុកដាក់លើការដោះស្រាយបញ្ហាដីធ្លីនិងការគ្រប់គ្រងធនធានធម្មជាតិប្រកបដោយការទទួលខុសត្រូវប្រកបដោយសមធម៌ដោយឡែកលោកអាត់ធុនប្រធានសហភាពការងារបានលើកឡើងអត្ថន័យខ្លឹមសារនៃថ្ងៃទិវាសិទ្ធិមនុស្ស10ធ្នូនេះដោយបានបកស្រាយដូចគ្នាជាមួយលោកឈិតសម្បត្តិដែរជាមួយគ្នានេះលោកអាត់ធុនបានបន្ថែមនៅលក្ខខណ្ឌមួយចំនួនទាមទារឲ្យរាជរដ្ឋាភិបាលចាត់វិធានការនិងអនុវត្តឲ្យបានម៉ឺងម៉ាត់ដើម្បីរកយុត្តិធម៌និងលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាទី1យើងស្នើរដ្ឋាភិបាលត្រូវកំណត់ប្រាក់ឈ្នួលអបបរមាឲ្យបាន$154ជូនទៅដល់កម្មករនិយោជិតគ្រប់វិស័យទី2យើងស្នើឲ្យរដ្ឋាភិបាលកម្ពុជាត្រូវធានាថាសេរីភាពនៃការដើរសហជីពត្រូវបានគោរពនិងអនុវត្តឲ្យបានពេញលេញទី3រដ្ឋាភិបាលត្រូវចាប់ខ្លួនលោកជុបណ្ឌិតដែលបានបាញ់កម្មការនេះ3នាក់នៅតំបន់ប្រវត្តិនិងជនល្មើសដែលបានបង្កហិង្សាបាញ់សម្លាប់អ្នកស្រីអេងសុខុនក្នុងក្រុងនិយាយបោកបដងពលជាទោសតាមច្បាប់ទី4រដ្ឋាភិបាលត្រូវដាក់ទោសនយោជកទាំងឡាយណាដែលបានប្រើប្រាស់កិច្ចសន្យាខុសច្បាប់ពីការរំលោភសិទ្ធិសេរីភាពនិងកេងប្រវ័ញ្ចផលប្រយោជន៍កម្មករយ៉ាងធ្ងន់ធ្ងរលោកអាត់ធុនបានបញ្ជាក់នៅចំណុចមួយចំនួនបន្ថែមទៀតដែលតាក់ទងទៅនឹងសិទ្ធិកម្មករដែលឲ្យរដ្ឋាភិបាលធ្វើការបង្កើតតុលាការឯករាជ្យថ្មីមួយដើម្បីរកភាពយុត្តិធម៌ឲ្យបានច្បាស់លាស់ត្រឹមត្រូវគូបញ្ជាក់ថាអង្គការសង្គមស៊ីវិលតែងតែប្រារព្ធពិធីអបអរសាទរទិវាសិទ្ធិមនុស្ស10ធ្នូនេះជារៀងរាល់ឆ្នាំហើយទិវាសិទ្ធិមនុស្សនៅពេលនេះគឺជាខួបលើកទី65បើគិតចាប់ពីឆ្នាំ1948មកទន្ទឹមនឹងនេះការប្រារព្ធពិធីសិទ្ធិមនុស្សនេះគឺធ្វើឡើងក្នុងគោលបំណងដើម្បីលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាឲ្យមានភាពស្មើគ្នាក្នុងការរស់នៅក្នុងសង្គមព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VO FMចាព្រឹត្តិការណ៍ព័ត៌មានជាតិជាបន្តស្ដីពីលោកកឹមសុខាអនុប្រធានគណៈបក្សសង្គ្រោះជាតិបានថ្លែងទៅកាន់អ្នកគាំទ្ររបស់ខ្លួនថាគណៈបកប្រជាជនកម្ពុជាមិនគោរពសិទ្ធិពលរដ្ឋសិទ្ធិនយោបាយឡើយការថ្លែងបែបនេះគឺបានធ្វើឡើងនៅក្នុងទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូរបស់គណៈបក្សសង្គ្រោះជាតិដែលបានធ្វើនៅរាជធានីភ្នំពេញនាទីលានប្រជាធិបតេយ្យវណ្ណវុធាជូនព័ត៌មានលម្អិតអនុប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខាបាននិយាយទៅកាន់ក្រុមអ្នកគាំទ្ររបស់ខ្លួននៅព្រឹកថ្ងៃទី10ធ្នូនៅទីលានប្រជាធិបតេយ្យថាគណៈបកប្រជាជនកម្ពុជាដែលជាអតីតបកកុម្មុយនីសមិនគោរពសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយឡើយគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកមានប្រវត្តិជាបកកុម្មុយនីសគេមិនគោរពសិទ្ធិពលរដ្ឋសិទ្ធិនយោបាយឡើយគណៈបកសង្គ្រោះជាតិបានប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅទីលានប្រជាធិបតេយ្យនៅព្រឹកថ្ងៃទី10ធ្នូនេះដើម្បីទាមទារឲ្យមានការបោះឆ្នោតឡើងវិញសម្រាប់អាណត្តិទី5នេះការទាមទារនេះត្រូវបានធ្វើឡើងបន្ទាប់ពីលោកបានអះអាងថាគណៈបកប្រជាជនកម្ពុជាបានប្រាប់ឲ្យអន្តរជាតិជួយជំរុញឲ្យគណៈបកប្រឆាំងនៅកម្ពុជាចូលប្រជុំសភាដើម្បីធ្វើកំណែទម្រង់ស៊ីជម្រៅយើងគណៈបកសង្គ្រោះជាតិយើងសុខចិត្តចូលកែតម្រង់បណ្ណាកែបោះឆ្នោតឡើងវិញភ្លាមហ្នឹងអាហ្នឹងបានចូលបាទពាក់ព័ន្ធនឹងការចោទប្រកាន់ថាគណៈបកប្រជាជនកម្ពុជាមិនគោរពសិទ្ធិមនុស្សសិទ្ធិនយោបាយត្រូវបានលោកជៀមយៀបអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាបានគោរពសិទ្ធិពលរដ្ឋត្រឹមត្រូវហើយនៅពេលនេះគឺពលរដ្ឋកំពុងតែដឹកនាំប្រទេសហើយតាមរយៈការបោះឆ្នោតជាសកលនៅអាណត្តិទី5អ្វីដែលគាត់ថានោះថាជាសិទ្ធិរបស់គាត់មែនហើយប៉ុន្តែគាត់ថាគណៈបកខ្ញុំបានគោរពបរិយាសិទ្ធិប្រជាពលរដ្ឋដែលកំពុងដឹកនាំប្រទេសក្នុងថ្ងៃនេះគឺជាពលរដ្ឋដែលផ្ដល់អំណាចសិទ្ធិអំណាចឲ្យគណៈបកកម្ពុជាដែលជាគណៈបកដឹកនាំប្រទេសជាតិដឹកនាំប្រជាជនតាមរយៈការបោះឆ្នោតសកលចំពោះករណីទាមទារឲ្យមានការបោះឆ្នោតឡើងវិញរបស់គណៈបកសង្គ្រោះជាតិត្រូវបានលោកជៀមយៀបបញ្ជាក់ថាមិនមាននោះទេការបោះឆ្នោតមុនអាណត្តិព្រោះការបោះឆ្នោតនេះត្រូវធ្វើឡើងត្រឹមត្រូវតាមច្បាប់ប្រសិនបើមានការបោះឆ្នោតម្ដងទៀតមែនលោកនិយាយថាគឺនៅអាណត្តិក្រោយមិនមែនក្នុងអាណត្តិនេះទេព្រោះរដ្ឋសភាមានអាណត្តិ5ឆ្នាំហើយការអនុវត្តបែបនេះដើម្បីស្របរដ្ឋធម្មនុញ្ញនិងស្របតាមព្រះរាជតម្រិះរបស់ព្រះមហាក្សត្រព្រោះព្រះអង្គបានអំពាវនាវឲ្យមានការបើកសម័យប្រជុំលើកដំបូងនៅក្នុងរដ្ឋសភាជាតិការបោះឆ្នោតនេះគឺថាស្របតាមច្បាប់ស្របអីគ្រប់បែបយ៉ាងនោះយើងមិនអាចទៅធ្វើណាឲ្យខុសអំពីនឹងទៅបានទេមានតែបោះឆ្នោតទៅទៀតប៉ុន្តែនៅ2018បាទអានេះយើងធ្វើទៅ5ឆ្នាំព្រោះអាណត្តិបរដ្ឋសភាគឺ5ឆ្នាំ
យើងធ្វើទៅស្របតាមរដ្ឋធម្មនុញ្ញស្របតាមច្បាប់មកស្របទៅតាមការអំពាវនាវរបស់ណាដែលមានព្រះក្រមអធិបតីជាគង់ពួករបស់ណាដែលបានទៅបើកសម័យប្រជុំដំបូងរបស់ដំណើររាជអាណត្តិទី5 គួរបញ្ជាក់ថាចាប់តាំងពីមានការបោះឆ្នោតអាណត្តិទី5នៅថ្ងៃទី28កក្កដារួចមកគេសង្កេតឃើញគណៈបកសង្គ្រោះជាតិតែងតែបានដឹកនាំប្រជាពលរដ្ឋមកពីគ្រប់ខេត្តក្រុងដែលមិនពេញចិត្តនឹងការបោះឆ្នោតធ្វើបាតកម្មជារឿយៗហើយគណៈបកប្រឆាំងនេះបានសន្យាថានឹងមិនចូលរួមប្រជុំសភាដាច់ខាតដរាបណាប្រជាពលរដ្ឋនៅមិនទាន់មានយុត្តិធម៌ក្នុងការបោះឆ្នោតនៅអាណត្តិទី5នេះគ្មានការប្រែប្រួលនោះទេគណៈបក្សសង្គ្រោះជាតិបានរៀបចំប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅខេត្តសៀមរាបនិងភ្នំពេញតាមការគ្រងទុកដែលមានការដើរហែកក្បួនផងនៅឯខេត្តសៀមរាបឯនោះវិញលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានអំពាវនាវឲ្យសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាចុះចេញពីតំណែងដោយលោកស្រីយីឡាស៊ីណាវ៉ាត់នាយករដ្ឋមន្ត្រីថៃការអំពាវនាវនេះត្រូវបានលោកសំរងស៊ីលើកឡើងដោយបានប្រៀបធៀបបរិបទនយោបាយនៅកម្ពុជាទៅនឹងបរិបទនយោបាយនៅប្រទេសជិតខាងយើងពោលគឺប្រទេសថៃដែលសារក្រុមបាតកោបានធ្វើបាតកម្មទាមទារឲ្យមេដឹកនាំចុះចេញពីតំណែងនិងរៀបចំការបោះឆ្នោតសារជាថ្មីនាយករដ្ឋមន្ត្រីថៃក៏បានយល់ព្រមដើម្បីបដូរមកវិញនូវសន្តិភាពជូនប្រទេសជាតិយើងនឹងវិលមកលម្អិតព័ត៌មាននេះនៅក្នុងនីតិហេតុការណ៍សំខាន់នេះពេលបន្តិចទៀតដែលមានសេចក្តីរាយការណ៍លម្អិតពីខុនសុភ័ក្រវិទ្យុខ្មែរអន្តរជាតិ VUFM ផ្ដល់ជូនព័ត៌មានលឿនរហ័សនិងច្បាស់លាស់ផ្សាយជារៀងរាល់ថ្ងៃនៅព័ត៌មានជាតិព័ត៌មានអន្តរជាតិព័ត៌មានសន្តិសុខសង្គមហេតុការណ៍សំខាន់ប្រចាំថ្ងៃនិងនីតិសំខាន់មួយចំនួនទៀតដូចជានីតិសេដ្ឋកិច្ចជាតិនិងអន្តរជាតិបទវិភាគអន្តរជាតិនីតិបុគ្គលិកលក្ខណៈមេរៀងនាំនៅលើពិភពលោកបច្ចេកវិទ្យានិងវិទ្យាសាស្ត្រជួបជាមួយនឹងព្រឹត្តិការណ៍ប្រចាំសប្តាហ៍បច្ចុប្បន្នភាពសង្គមវប្បធម៌និងអរិយធម៌ខ្មែរនីតិសុខភាពនីតិជួបអ្នកសិល្បៈរួមជាមួយនឹងបទយកការប្រចាំថ្ងៃផ្សាយជូន3ដងក្នុងមួយថ្ងៃពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ព្រឹកថ្ងៃត្រង់ចាប់ពីម៉ោង12ដល់ម៉ោង1រសៀលនិងពេលល្ងាចចាប់ពីម៉ោង6ដល់ម៉ោង7យប់វិទ្យុខ្មែរអន្តរជាតិ VUFM ព័ត៌មានឈានមុខព័ត៌មានអន្តរជាតិយើងផ្ដាំព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិស្ដីពីនាយករដ្ឋមន្ត្រីថៃលោកស្រីយីឡាស៊ីណាវ៉ាត្រាបានប្រកាសប្រាប់អ្នកសារព័ត៌មានជាថ្មីទាំងក្តុកក្តួលថាលោកស្រីមិនយល់ស្របចំពោះការទាមទាររបស់ក្រុមបាតកោដែលចង់ឲ្យគ្រួសារលោកស្រីចាក់ចេញពីប្រទេសថៃនោះក្រៅពីនោះលោកស្រីបានបញ្ជាក់ទៀតថានឹងបន្តតំណែងជានាយករដ្ឋមន្ត្រីរហូតដល់ថ្ងៃបោះឆ្នោតបានបញ្ចប់ពេញភេងជូនព័ត៌មានលម្អិតថ្លែងទាំងភាពក្តុកក្តួលសារជាថ្មីទៅកាន់អ្នកសារព័ត៌មានកាលពីថ្ងៃទី10ខែធ្នូលោកស្រីយីឡាស៊ីណាវ៉ាត្រាបានប្រកាសប្រឆាំងជាដាច់ខាតនឹងការទាមទាររបស់ក្រុមបាតកោដែលចង់ឲ្យតកូថាស៊ីនទាំងមូលចាក់ចេញពីប្រទេសថៃមានប្រសាសន៍ទាំងរអាក់រអួលនិងទឹកភ្នែករលីងរលោងលោកស្រីយីឡាបានបន្តថាលោកស្រីបានទម្លាក់ខ្លួនដល់ចំណុចមួយដែលទាបបំផុតហើយលោកស្រីមិនដឹងថាត្រូវបន្ទាបខ្លួនយ៉ាងណាទៀតទេនៅពេលខាងមុខលោកស្រីបានបន្ថែមទាំងដើមកថាអ្នកទាំងអស់គ្នាក៏ចេះឈឺចាប់ដែរលោកស្រីក៏ជាមនុស្សមានចិត្តមានអារម្មណ៍ដូចគ្នាដែរម្យ៉ាងវិញទៀតលោកស្រីបានធ្វើទៅតាមការទាមទាររបស់ក្រុមបាតកោដោយលោកស្រីបានសម្រេចចិត្តរំលាយសភាចោលហើយក្នុងនាមពួកយើងទាំងអស់គ្នាគឺជាជនជាតិថៃដូចគ្នាតើមិនអាចទេឬសូម្បីតែឲ្យគ្រួសាររបស់លោកស្រីរស់នៅក្នុងទឹកដីថៃនោះសូមបញ្ជាក់ថាកាលពីថ្ងៃទី10ខែធ្នូលោកស្រីយីឡាបានថ្លែងដែរថាលោកស្រីនឹងបន្តតំណែងជានាយករដ្ឋមន្ត្រីរហូតដល់បញ្ចប់ការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រជាថ្មីនៅខែកុម្ភៈឆ្នាំក្រោយក្រៅពីនោះលោកស្រីបានស្នើសុំឲ្យក្រុមតវ៉ាបញ្ឈប់ការប្រមូលផ្ដុំរបស់ខ្លួនរងចាំចូលរួមការបោះឆ្នោតនៅពេលខាងមុខដើម្បីប្រកាន់នូវលទ្ធិប្រជាធិបតេយ្យអ្វីដែលរដ្ឋាភិបាលអាចធ្វើបាននៅពេលនេះគឺការរំលាយសភាចោលនិងការប្រគល់សិទ្ធិអំណាចឲ្យប្រជាពលរដ្ឋធ្វើការជ្រើសរើសអ្នកដឹកនាំសារជាថ្មីហើយលោកស្រីមិនចង់ឃើញអំពើហិង្សាកើតឡើងនោះទេទោះបីជាសមាជិកនៃបកភ្លឺថៃចង់ឲ្យលោកស្រីតស៊ូប្រគល់ប្រជែងនៅក្នុងការបោះឆ្នោតក៏ដោយលោកស្រីមានប្រសាសន៍ថាមិនទាន់មានការពិគ្រោះយោបល់ទាក់ទងនឹងបញ្ហានេះនៅឡើយទេលោកស្រីបានបដិសេធមិនឆ្លើយតបថាតើលោកស្រីត្រូវបន្តដំណើរក្នុងឆាកនយោបាយតទៅទៀតឬយ៉ាងណានោះដែរប៉ុន្តែលោកស្រីគ្រាន់តែសង្ឃឹមថាស្ថានភាពពិតជាមិនអាចធ្លាក់ដល់ដំណាក់កាលនោះឡើយលោកស្រីមិនចង់ឃើញស្ថានភាពនយោបាយថៃក្លាយជាអំពើហិង្សានោះទេខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដ
មិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗត្រូវបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវិទ្យុ VO FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ077 60 85 88 016 37 71 71កម្មវិធីព័ត៌មានឧបត្ថម្ភដោយ iCare ភ្នែកភ្លឺល្អជីវិតកាន់តែបវរទិញផ្ទះក្នុងក្តីស្រមៃរបស់អ្នកជាមួយអត្រាការប្រាក់ត្រឹមតែ 6.99% ប៉ុណ្ណោះក្នុងមួយឆ្នាំពីធនាគារហងលីអុងទូរស័ព្ទលេខ023 999 711ពីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ប្រាសាទរីកចម្រើនជាមួយគ្នាចាប្រិយមិត្តស្ដាប់ជាទីគោរពលោកអ្នកកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុខ្មែរអន្តរជាតិ VFM កម្មវិធីផ្សាយបន្តគឺជានីតិហេតុការណ៍សំខាន់នៅថ្ងៃនេះស្ដីពីលោកសំរងសៀមពីវិនិយោគឲ្យសម្លេងហ៊ុនសែនចុះចេញពីតំណែងដោយនាយករដ្ឋមន្ត្រីថៃដែលមានសេចក្តីរាយការណ៍លម្អិតពីខុនសុភ័ក្រនីតិពាណិជ្ជករប្រចាំសប្តាហ៍ស្ដីពីការប្រកួតប្រជែងទីផ្សារសាលាឯកជនរៀបចំដោយយ៉ាន់លីណានីតិបទចការស្ដីពីអំពើពុករលួយជាឧបសគ្គដ៏ចម្បងសម្រាប់រដ្ឋាភិបាលក្នុងការដឹកនាំប្រទេសរៀបចំដោយសាវិសានិងបិទបញ្ចប់កម្មវិធីផ្សាយព័ត៌មាននាងខ្ញុំនឹងសង្ខេបជូនព័ត៌មានសំខាន់ឡើងវិញស៊ីម៉ងដែលមានគុណភាពខ្ពស់កម្រិតស្តង់ដារមានភាពរឹងមាំជាប់ស្វិតរហ័សទាន់ចិត្តនិងចំណេញថវិកាស៊ីម៉ងអូតគឺជាស៊ីម៉ងតែមួយគត់ដែលខ្ញុំជឿរើសស៊ីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពបទពិសោធន៍ជាង100ឆ្នាំរបស់យើងធ្វើឲ្យយើងយល់ច្បាស់ពីភាពចាំបាច់នៃការរីកចម្រើនពីចំនួនមួយទៅចំនួនមួយទៀតដូច្នេះហើយយើងតែងតែនៅក្បែរលោកអ្នកជានិច្ចដើម្បីជួយសម្រេចគោលដៅអនាគតលោកអ្នកធនាគារហុងលីអុងជឿជាក់តាំងពីឆ្នាំ1905លោកអ្នកកំពុងស្ដាប់ការផ្សាយវិទ្យុខ្មែរអន្តរជាតិ VO FM ហេតុការណ៍សំខាន់គ្មានការប្រែប្រួលនោះទេគណៈបក្សសង្គ្រោះជាតិបានប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅខេត្តសៀមរាបនាពេលរសៀលតាមការគ្រោងទុកដោយមានការដាក់ហេតុក្បួនផងនៅទីនោះលោកសំរងស៊ីប្រធានគណៈបក្សសង្គ្រោះជាតិបានអំពាវនាវឲ្យសម្លេងហ៊ុនសែនចុះចេញពីតំណែងដោយលោកស្រីជីងឡាស៊ីណាវ៉ាត្រានាយករដ្ឋមន្ត្រីថៃការអំពាវនាវនេះត្រូវបានលោកសំរងស៊ីលើកឡើងដោយបានប្រៀបធៀបបរិបទនយោបាយកម្ពុជាទៅនឹងបរិបទនយោបាយដូចនៅប្រទេសថៃដោយលោកស្រីជីងឡាព្រមចុះចេញពីតំណែងដើម្បីបដូរមកវិញនៅសន្តិភាពជឿនប្រទេសជាតិជាបន្តសូមលោកនាងស្ដាប់សេចក្តីរាយការណ៍ពីខួនសុភ័ក្រដូចតទៅចាជំរាបសួរសុភ័ក្រជំរាបសួរចំតាបាទចាសុភ័ក្រដូចដែលយើងបានហៅនៅថ្ងៃនេះគណៈបក្សសង្គ្រោះជាតិបានរៀបចំទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូនៅខេត្តសៀមរាបចឹងនឹងថាតើទស្សនវិជ្ជារួមនៅទីនោះយ៉ាងណាដែរចាអរគុណចាញ់ចំតាចំពោះការរៀបចំទិវាអន្តរជាតិ10ធ្នូនេះគណៈបក្សជាតិបានរៀបចំនៅខេត្តនៅរាជធានីភ្នំពេញផងដែរប៉ុន្តែអ្វីដែលជាការធ្វើការរៀបចំពិធីជួបជុំនេះគឺការធ្វើនៅពីនេះគឺការជួបជុំធំហើយចំពោះទស្សនវិជ្ជាពិសេសនៃការរៀបចំបាតុកម្មនៅខេត្តសៀមរាបនេះគឺតាំងពីព្រឹកព្រលឹមជារដ្ឋមកពីតាមបណ្ដាខេត្តដែលរួមមានខេត្តសៀមរាបគាត់តែម្ដងខេត្តកំពង់ខេត្តបន្ទាយមានជ័យខេត្តបាត់ដំបងនិងខេត្តឧត្តរមានជ័យជាដើមបានមកប្រមូលក្រុមគ្នាជួបជុំគ្នានៅទីលានអង្គរជឿនយូនៅក្នុងខេត្តសៀមរាបនេះផងដែរពីព្រោះការជួបជុំគ្នានៅទីលានអង្គរជឿនយូនេះជារដ្ឋពេលការប្រព្រឹត្តមិញតាមការគិតរបស់ខ្ញុំមានការរួមលំស្ទាមនិងមានការនាំគ្នាលើកបដាតវ៉ាទាមទារឲ្យមានការគ្រប់គ្រងនោះជាពិសេសក្នុងការជឿរឿងមេដឹកនាំផងដែរបាទហើយរហូតទស្សនវិជ្ជាទៅរហូតដល់ម៉ោងជាង6នេះគឺឃើញថាមានការជួបជុំជាច្រើនដែលមានប្រជាពលរដ្ឋដែលមកពីតាមបណ្ដាខេត្តដែលខ្ញុំបានរៀបរាប់មិញហ្នឹងប្រហែលជាជាង 100,000 នាក់ផងដែរចំបាទ
ហើយរកខ្លួននេះគឺគាត់បាននាំគ្នាដែរឲ្យក្បួនទៅហើយទៅចាប់ផ្ដើមពីទីលានអង្គរពង្យូទៅកាន់តំបន់មួយចំនួនផងដែរហើយនឹងបញ្ចប់នៅទីនឹងបញ្ចប់នៅរូបដំណាក់ដងទីដងចំច្បាប់បាទចាតកតងទៅនឹងការជួបជុំរបស់សកម្មជនគណបក្សសង្គ្រោះជាតិនៅខេត្តសៀមរាបតកតងទៅនឹងសកម្មភាពរបស់ប្រជាពលរដ្ឋដែលចូលរួមក៏ដូចជាថ្នាក់ដឹកនាំតើគាត់មានបានចេញជាសេចក្តីថ្លែងការណ៍ឬក៏យ៉ាងណាដែរចាបាទអរគុណច្រើនទីបាចំពោះការជួបជុំគ្នានៅទីលានអង្គរពង្យូនេះឃើញថាមានប្រជាពលរដ្ឋជាច្រើនដែលមកពីតាមបណ្ដាខេត្តដែលខ្ញុំបានលើករាប់ដូចជាខេត្តសៀមរាបបាត់ដំបងកំពង់ធំទីបន្ទាយរួមទាំងតែវិទ្យាផងដែរនោះបាននាំគ្នាឡើងសម្ដែងមតិតែតទៅនឹងកង្វល់របស់ពួកគាត់ពីព្រោះបញ្ហាដែលចំនៅទៅនឹងប្រធានបទតែម្ដងគឺបញ្ហារំលោភសិទ្ធិជាសិទ្ធិរស់រានជីវិតឬសិទ្ធិក្នុងការរស់រានដែលមានជីវភាពផងដែរពួកគាត់បានសម្ដែងនៅការមិនពេញចិត្តចំពោះការបោះឆ្នោតកាលពីថ្ងៃទី28កក្កដាកន្លងទៅនេះហើយគាត់ចង់ឲ្យមានការទៅនឹងការរំលោភធម៌ការបោះឆ្នោតផងដែរសម្រាប់បាទហើយគឺការថ្លែងការណ៍វិញពីសំណាក់លោកសំរងស៊ីដែលជាប្រធានគណៈបព្វជិជាតិលើកទៅតែមិនដល់ទៅហៅជាម៉ោង3:04នេះបានថ្លែងការណ៍អបអរសាទរទៅនឹងការរៀបចំជំនួយសិទ្ធិមនុស្សអន្តរជាតិ10នេះហើយលោកបានពិភាក្សាការរៀបចំនៅជំនួយសិទ្ធិមនុស្សអន្តរជាតិ10នៅខេត្តសៀមរាបនេះគឺមានការចូលរួមច្រើនខ្លាំងដោយសារមានប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តជិតសៀមរាបនេះមានការចូលរួមច្រើនខុសប្លែកមិនអាចនឹកស្មានដល់ថាមានប្រជាពលរដ្ឋច្រើនចូលរួមយ៉ាងដូច្នេះគឺសំរងស៊ីក៏បានប្រកាសឲ្យថាការជួបជុំគឺបដកម្មលើកក្រោយនឹងធ្វើព្រមព្រៀងតែម្ដងមានន័យថាការធ្វើបដកម្មលើកក្រោយគឺនឹងធ្វើនៅខេត្តសៀមរាបផងនៅរាជធានីភ្នំពេញផងដើម្បីឲ្យប្រជាពលរដ្ឋបានចូលរួមច្រើនទាំងអស់គ្នាបាទច្បាស់ខ្ញុំក៏សូមជម្រាបផងដែរថានៅក្នុងការថ្លែងរបស់លោកសំរងស៊ីប្រធានគណៈបក្សប្រជាជាតិនៅក្នុងពិធីជួបជុំនៅឯទីលានអង្គរពង្យូខេត្តសៀមរាបនេះលោកក៏បានថ្លែងអំពីនីវចំពោះស្មារតីរដ្ឋមន្ត្រីហ៊ុនសែនផងដែរបានថ្លែងអំពីនីវឲ្យស្មារតីរដ្ឋមន្ត្រីហ៊ុនសែនជួយចេញពីតំណែងហើយគឺដូចនាយករដ្ឋមន្ត្រីថៃលោកស្រីយីងឡាក់ស៊ីនវត្រាដែលបានព្រមជួយចេញពីតំណែងនិងរំសាយសភានិងរៀបចំការបោះឆ្នោតឡើងវិញនៅខែកុម្ភៈឆ្នាំ2014នេះផងដែរលោកសំរងស៊ីបានអំពាវនាវយ៉ាងដូចនេះគឺដោយសារតែមានការទាមទារដូចគ្នាគឺមានន័យថាខាងប្រទេសថៃមានការទាមទារពីសំណាក់ប្រជាពលរដ្ឋមានការនាយករដ្ឋមន្ត្រីចុះចេញពីតំណែងដូច្នេះហើយលោកសំរងស៊ីចង់ឲ្យមានការនាយករដ្ឋមន្ត្រីកម្ពុជាចុះចេញពីតំណែងដូចនេះដែលមានការទាមទារពីប្រជាពលរដ្ឋដូចគ្នាដំផងដែរច្បាស់ហើយម្យ៉ាងទៀតខ្ញុំក៏ជួនផងដែរលោកសំរងស៊ីក៏បានលើកឡើងអំពីបញ្ហាសិទ្ធិនៅក្នុងប្រទេសកម្ពុជាដែលចំពីបទដែលរៀបចំថ្ងៃនេះផងដែរលោកសំរងស៊ីបានលើកឡើងថាសិទ្ធិនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្ននេះគឺមានលក្ខណៈដុនដាបខ្លាំងដោយសារមានសិទ្ធិមួយចំនួនដូចជាសិទ្ធិមានជីវិតសិទ្ធិក្នុងការមានជីវភាពរស់នៅសមរម្យនិងសិទ្ធិទទួលបានកម្មសិទ្ធិរបស់ខ្លួននោះគឺត្រូវបានរំលោភបំពានពីសំណាក់អាជ្ញាធររដ្ឋបាលនៅកម្ពុជាបច្ចុប្បន្ននេះផងដែរច្បាស់បាទសុភ័ក្រយើងងាកចេញពីទស្សនវិជ្ជារួមក៏ដូចជាសកម្មភាពរបស់ប្រជាពលរដ្ឋក៏ដូចជាថ្នាក់ដឹកនាំរបស់គណៈបក្សសង្គ្រោះជាតិយើងទៅមើលផ្នែកសន្តិសុខសណ្ដាប់ធ្នាប់វិញតើនៅទីនោះអាជ្ញាធរខេត្តសៀមរាបរៀបចំយ៉ាងណាដែរចា៎បាទអរគុណច្រើនច្បាស់ជាការពិតណាស់គឺអាជ្ញាធរខេត្តសៀមរាបបានការពារសន្តិសុខសណ្ដាប់ធ្នាប់នៅពិធីជួបជុំរបស់គណៈបក្សប្រជាជាតិគឺមានការរៀបចំនៅចរាចរណ៍ក៏ដូចជាសន្តិសុខការពារគណៈបក្សប្រជាជាតិមិនមានការជួបទាស់ទៃឬក៏ប៉ះទង្គិចគ្នាណាមួយជាមួយគណៈបក្សប្រជាជាតិនេះទេបាទយ៉ាងទៀតគណៈបក្សប្រជាជាតិខ្លួនឯងផ្ទាល់ក៏បានរៀបចំនៅការពារសន្តិសុខនិងសណ្ដាប់ធ្នាប់របស់ខ្លួនឯងផ្ទាល់ផងដែរមិនមានបាតុភិបណាមួយកើតឡើងនៅក្នុងការជួបជុំនៅខេត្តសៀមរាបនេះទេហើយគណៈបក្សប្រជាជាតិក៏បានអំពាវនាវឲ្យអ្នកចូលរួមទាំងអស់នោះមានរក្សាសន្តិសុខសម្រាប់ខ្លួនឯងផងដែរច្បាស់បាទចាសុភ័ក្រដូចដែលយើងដឹងស្រាប់ហើយថាក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិធ្វើការជួបជុំប៉ុន្តែមិនអនុញ្ញាតឲ្យមានការហែកក្បួនតើចំណុចនេះគណៈបក្សសង្គ្រោះជាតិអនុវត្តតាមដែរគឺឬក៏យ៉ាងណាហើយបើសិនជាហែតើគណៈបក្សសង្គ្រោះជាតិហែទៅខាងណាខ្លះដែរចាអរគុណច្រើនច្បាស់ជាការពិតណាស់ហើយគឺតាមរយៈសាលាខេត្តសៀមរាបគឺបានបង្កើតឲ្យគណៈបក្សប្រជាជាតិរៀបចំធ្វើពិធីជួបជុំរបស់ខ្លួននៅទីតំបន់អង្គរពង្យូខេត្តសៀមរាបប៉ុន្តែมันបានអនុញ្ញាតឲ្យគណៈបក្សប្រជាជាតិជួបជុំគ្នាដែលហែកក្បួនទៅតាមតំបន់នេះទេ
ហើយខាងសាលាខេត្តសៀមរាបបានលើកឡើងថាដោយសារតែដើរហើយក្បួននេះនឹងធ្វើឲ្យប៉ះពាល់ទៅដល់មានការភ្ញាក់ផ្អើលទៅដល់ភ្ញៀវទេសចរដែលនឹងអាចបាត់បង់ភ្ញៀវទេសចរមកកាន់តំបន់ខេត្តសៀមរាបនេះផងដែរប៉ុន្តែយ៉ាងណាក៏ដោយចម្ប៉ាលោកសំរងស៊ីដែលជាប្រធានគណៈបក្សប្រជាជាតិបានដឹកនាំក្រុមអ្នកចូលរួមទៅដើរហើយក្បួនហើយគឺបានទៅដើរហើយក្បួននៅតាមតំបន់មួយចំនួនជាពិសេសគឺតាមតំបន់ដែលមានទីផ្សារទីប្រជុំជនច្រើនគឺមានផ្សារថ្មីផ្សារលើផងដែរហើយនឹងបញ្ចប់នៅរូបសំណាកព្រះអង្គជ័យព្រះអង្គចោមគុណនឹងការជួបជុំគ្នាឡើងវិញរហូតដល់ពេលយប់នៅឯទីលានអង្គរខ្ជូយឡើងវិញផងដែរចម្ប៉ាបាទហើយចំពោះការដើរហើយក្បួននេះបើតាមការសង្កេតរបស់ខ្ញុំនៅរហូតដល់នៅពេលនេះគឺមិនមានការរៀបរៀងឬក៏ជាខាងណាមួយបរបាំងណាមួយពីសំណាក់អាជ្ញាធរមានសមត្ថកិច្ចនេះទេហើយបើទោះបីជាមានការអនុញ្ញាតពីសាលាខេត្តសៀមរាបក៏ដោយហើយច្បាប់ខ្ញុំក៏បានទទួលព័ត៌មានផងដែរពីសំណាក់មន្ត្រីគណៈបក្សប្រជាជាតិគឺថាមានខាងអាជីវករផ្សារមួយចំនួនបានបិទទ្វារបានបើកទ្វារផ្សារលក់នេះទេចាប់តាំងពីម៉ោង 2 រសៀលថ្ងៃនេះផងដែរដើម្បីចូលរួមប្រជុំជាមួយនឹងគណៈបក្សប្រជាជាតិផងដែរចា៎បាទចាសុភ័ក្រតើមានអ្វីបន្ថែមទាក់ទងទៅនឹងការជួបជុំរបស់គណៈបក្សសង្គ្រោះជាតិនៅខេត្តសៀមរាបចា៎បាទអរគុណចា៎បាទខ្ញុំក៏សូមជម្រាបជូនផងដែរថាការជួបជុំនេះគឺមិនមានបញ្ហាអ្វីកើតឡើងនោះទេហើយសម្រាប់នៅថ្ងៃស្អែកលោកសំរងស៊ីដែលជាប្រធានគណៈបក្សប្រជាជាតិរួមទាំងលោកកំសខានៅថ្នាក់ដឹកនាំផ្សេងទៀតរបស់គណៈបក្សប្រជាជាតិនឹងនាំគ្នាទៅកាន់តំបន់ព្រៃឡង់ផងដែរដើម្បីពិនិត្យមើលអំពីការកាប់បំផ្លាញព្រៃឈើនៅក្នុងតំបន់នោះផងដែរហើយគណៈបក្សប្រជាជាតិបានប្រកាសឲ្យថានឹងរៀបចំធ្វើមហាបាតកម្មបន្តទៀតនៅរៀងរាល់ថ្ងៃអាទិត្យហើយគឺចាប់ផ្ដើមពីថ្ងៃទី15ខែធ្នូនេះតទៅផងដែរដើម្បីបន្តទាមទាររកយុត្តិធម៌ទៀតចាត់ទៅនឹងការបោះឆ្នោតបានមិញនេះចម្ប៉ាខ្ញុំក៏សូមជម្រាបផងដែរថាសំរងស៊ីដែលជាប្រធានគណៈបក្សប្រជាជាតិបានប្រកាសជាដាច់ខាតហើយថាគណៈបក្សប្រជាជាតិបើសិនជាគណៈនាយករដ្ឋមន្ត្រីហ៊ុនសែនមិនព្រមចុះចេញពីតំណែងនេះទេគណៈបក្សប្រជាជាតិនឹងធ្វើមហាបាតកម្មទាល់តែមានការគណៈនាយករដ្ឋមន្ត្រីហ៊ុនសែនចុះចេញពីតំណែងទាល់តែបានបាទបាទចាអរគុណច្រើនសុភ័ក្រជុំវិញសេចក្តីដែលបានធ្វើសេចក្តីរាយការណ៍ផ្ទាល់ជុំវិញព្រឹត្តិការណ៍រួមទាក់ទងទៅនឹងការជួបជុំរបស់គណៈបក្សសង្គ្រោះជាតិនៅខេត្តសៀមរាបចាអរគុណច្រើនសុភ័ក្រសូមជម្រាបលាចាបាទអរគុណច្រើនចម្ប៉ានិងអរគុណប្រិយមិត្តដែលកំពុងតែស្ដាប់វិទ្យុខ្នាតជាតិវិទ្យុផងដែរខ្ញុំគុណសុភ័ក្ររាយការណ៍ផ្ទាល់ពីខេត្តសៀមរាបបើខ្ញុំដឹងខ្ញុំផ្សាយឲ្យអ្នកដឹងបើខ្ញុំយល់ខ្ញុំពន្យល់ឲ្យអ្នកយល់ខ្ញុំគឺវិទ្យុខ្មែរអន្តរជាតិ VO FM វត្តមានរបស់ខ្ញុំដើម្បីមនុស្សគ្រប់គ្នាខ្ញុំតែងមានវត្តមានក្នុងសកម្មភាពមនុស្សធម៌ខ្ញុំគឺទឹកពិសាគុណភាពអូរ៉ាល់គឺជាទឹកពិសាដែលមានគុណភាពអូរ៉ាល់គឺជាជម្រើសដ៏ប្រសើរដើម្បីសុខភាពនិងអារម្មណ៍ស្រស់ថ្លារីករាយជាមួយអូរ៉ាល់គ្រប់វ័យគ្រប់ទីកន្លែងនិងគ្រប់ពេលវេលាពិសាទឹកបរិសុទ្ធអូរ៉ាល់រួមកម្លាំងគ្នាដើម្បីមនុស្សធម៌ទិញផ្ទះក្នុងក្តីស្រមៃរបស់អ្នកជាមួយអត្រាការប្រាក់ត្រឹមតែ 6.99% ប៉ុណ្ណោះក្នុងមួយឆ្នាំពីធនាគារហងលីអុងទូរស័ព្ទលេខ023 999 711ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7 ពេលថ្ងៃចាប់ពីម៉ោង 12 ដល់ម៉ោង 1 រសៀលពេលល្ងាចចាប់ពីម៉ោង 6 ដល់ម៉ោង 7 យប់វិទ្យុខ្មែរអន្តរជាតិ VO FM ព័ត៌មានឈានមុខតើអ្នកកំពុងស្វែងរកកន្លែងសន្សំប្រាក់ដើម្បីធ្វើឲ្យសាច់ប្រាក់របស់អ្នកកើនឡើងមែនទេប្រាសាជាជំរឿនដ៏ល្អបំផុតសម្រាប់អ្នកបើគណនីសន្សំជាមួយប្រាសាកេងនេះអ្នកនឹងទទួលបានអត្រាការប្រាក់ខ្ពស់រហូតដល់ 9.75% ព្រមទាំងបាន ATM ដោយឥតគិតថ្លៃលោកអ្នកអាចធ្វើការដកប្រាក់ផ្ទេរប្រាក់ពិនិត្យសាមតោសាច់ប្រាក់ទូទាត់វិក័យប័ត្រនិងបញ្ចូលទឹកប្រាក់ក្នុងទូរស័ព្ទបានគ្រប់ពេលវេលាគ្រប់ទីកន្លែងប្រាសារីកចម្រើនជាមួយគ្នាស៊ីម៉ងដែលមានគុណភាពខ្ពស់កម្រិតស្តង់ដារមានភាពរឹងមាំជាប់ស្វិតរហ័សទាន់ចិត្តនិងចំណេញថវិកាស៊ីម៉ងអូតគឺជាស៊ីម៉ងតែមួយគត់ដែលខ្ញុំជឿរើស
ម៉ងអូតពីនោះមានគុណភាពពីម៉ងអូតនិមិត្តសញ្ញាបញ្ជាក់ពីគុណភាពបទពិសោធន៍ជាង100ឆ្នាំរបស់យើងធ្វើឲ្យយើងយល់ច្បាស់ពីភាពចាំបាច់នៃការរីកចម្រើនពីជំនាន់មួយទៅជំនាន់មួយទៀតដូច្នេះហើយយើងតែងតែនៅក្បែរលោកអ្នកជានិច្ចដើម្បីជួយសម្រេចគោលដៅអនាគតលោកអ្នកធនាគារហុងលីអុងជឿជាក់តាំងពីឆ្នាំ1905នាទីពាណិជ្ជករប្រចាំសប្តាហ៍ស្របពេលដែលមានការរីកចម្រើនច្រើននៃសាលាឯកជនថ្នាក់អប់រំចំណេះដឹងទូទៅក៏ដូចជាភាសាអង់គ្លេសនិងភាសាដទៃទៀតយើងសង្កេតឃើញថាទីផ្សារសាលារៀនឯកជនកំពុងតែមានការប្រកួតប្រជែងខ្លាំងនាពេលបច្ចុប្បន្នរយៈពេលចុងក្រោយនេះអាណាព្យាបាលដែលមានលទ្ធភាពឬមានជីវភាពមធ្យមច្រើនបញ្ជូនកូនទៅរៀននៅសាលាឯកជនច្រើនជាងសាលារដ្ឋតើនិន្នាការនេះមកពីមូលហេតុអ្វីតើការប្រកួតប្រជែងរបស់សាលាឯកជនបានចូលរួមអាចពង្រឹងគុណភាពអប់រំនៅកម្ពុជាបានដែរឬទេសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងកញ្ញាយ៉ាលីណានិងលោកប៉ាងសូដាវីតនាយកសាខាប្រចាំសាលា ALT សាខាទូកោកដូចទៅជំរាបសួរលោកប៉ាងសូដាវីតបាទជំរាបសួរចាជាបឋមនាងខ្ញុំចង់សួរថាស្របពេលដែលមានការរីកចម្រើនច្រើននៃសាលាឯកជនថ្នាក់អប់រំចំណេះទូទៅក៏ដូចជាភាសាអង់គ្លេសនិងភាសាដទៃទៀតតើលោកអាចជម្រាបបានទេថាបច្ចុប្បន្ននេះមានសាលាចំនួនប្រមាណហើយដែលបានបើកទ្វារនៅក្នុងប្រទេសកម្ពុជាបាទសូមអរគុណកញ្ញាសម្រាប់ខ្ញុំបាទផ្ទាល់យើងឃើញថាសាលាបច្ចុប្បន្នដែលជាសាលាឯកជននៅប្រទេសខ្មែរកម្ពុជាយ៉ាងនេះមានជាច្រើនបើសិនជារៀបរាប់នោះប្រហែលជាមិនទៅជាង 1000 សាលាទេបើគ្រាន់តែទីក្រុងភ្នំពេញalone មិនន័យថាតែមួយក៏ប៉ុន្តែសន្និដ្ឋានបើសិនជាយើងនិយាយពីប្រភេទសាលានោះវាមានច្រើនវិញបាទវាមានប្រភេទសាលាអង់គ្លេសវាមានប្រភេទសាលាចំណេះដឹងទូទៅខ្មែរបាទវាមានប្រភេទសាលារបៀបថាតាមធនកម្រិតរបស់វាដោយសាលាខ្លះគឺជាសាលាអង្គការដែលគាត់បើកជូនបាទសម្រាប់ក្មេងក្រីក្របាទដែលគាត់ថាមិនមានលទ្ធភាពជាមួយក៏អីផ្សេងបាទហើយចំពោះសាលាមួយចំនួនទៀតនោះគឺគាត់ដោយថាបើសម្រាប់ថាឯកជនល្អហើយមានតម្លៃទូទៅដោយថាដែលល្អសំរុំគុណភាពល្មមសម្រាប់អ្នកទូទៅហើយក៏មានសម្រាប់សាលាមួយចំនួននោះគឺសម្រាប់តែថាអ្នកអភិជនដែលគាត់មានលទ្ធភាពខ្ពស់បាទដែលអាចទៅរៀនបានអញ្ចឹងសម្រាប់ទៅលើចំនួនសាលានោះខ្ញុំជឿជាក់ថាសាលាឯកជនពិតជាមានប្រភេទច្រើននៅក្នុងកម្ពុជាសាលាមានច្រើនដូច្នេះការប្រកួតប្រជែងក៏ប្រហែលជាមិនអត់ដែរតើការប្រកួតប្រជែងវិស័យសាលាឯកជនជាទូទៅឈរទៅលើកត្តាអ្វីខ្លះដែរបាទសូមអរគុណសំណួរនេះដែរចំពោះការប្រកួតប្រជែងសម្រាប់សាលាខ្ញុំជឿជាក់ថាវាពិតជាមានការប្រកួតប្រជែងនេះខ្លាំងហើយខ្ញុំសូមបើកមុំកញ្ចក់កន្លែងនេះបន្តិចថាសាលាពិតជាខុសពីក្រុមហ៊ុនដទៃពីជាពិសេសព្រោះសាលាគឺជាកន្លែងមួយដែលអប់រំពាក់ព័ន្ធទៅលើផ្នែកសេវាកម្មនិងគុណភាពបាទអញ្ចឹងការប្រកួតប្រជែងគ្នាពិតជាមានការខុសប្លែកពីក្រុមហ៊ុនដូចជាពលលក់ផលិតផលផ្សេងបាទហើយដើម្បីឆ្លើយនឹងសំណួររបស់កញ្ញាឲ្យបានក្បោះក្បាយនោះគឺថាខ្ញុំជឿជាក់ថាសាលាប្រកួតប្រជែងភាគច្រើនទៅលើនឹងគុណភាពបាទគុណភាពនោះគឺមានច្រើនគុណភាពទៅលើសេវាកម្មគុណភាពទៅការបង្រៀនបាទគុណភាពទៅលើសម្ភារៈបង្រៀនគុណភាពទៅលើនឹង environment បានន័យថាកន្លែងសិក្សារបស់គាត់ដូចជាបន្ទប់រៀនដូចជាទីតាំងរៀនបាទដូចជាទីតាំងសាលាផ្ទាល់នៅក្នុងប្រទេសកម្ពុជាព្រោះហេតុផលអីបើសិនជាសាលាយើងនៅឆ្ងាយពេកពេលខ្លះក៏ពិបាកធ្វើដំណើរដោយសារកញ្ញាដឹងហើយថាទីក្រុងយើងឥឡូវនេះវារៀងន័យថាមាន traffic ច្រើនបន្តិចជាពិសេសពេលល្ងាចបាទអញ្ចឹងយើងប្រកួតប្រជែងគ្នាច្រើនហើយនៅក្នុងនោះផងដែរការប្រកួតប្រជែងរបស់យើងក្រៅពីគុណភាពរបស់យើងនោះគឺយើងមានគុណភាពមួយទៀតដែលយើងមិនគួរចោលហើយនឹងមិនអាចនិយាយថាមិនចាប់អារម្មណ៍បានទេគឺជាគុណភាពគេថាវិន័យបាទសាលាណាក៏ដោយក៏មានចំណុចខ្លាំងផ្ទាល់ខ្លួនក៏ប៉ុន្តែវិន័យនេះគឺអ្នកណាក៏អាចនិយាយបានក៏ប៉ុន្តែអ្នកដែលធ្វើបានមានកម្រិតបាទហើយវិន័យនោះមិនមែនថាតើតែតឹងរឹងនោះបានគេថាល្អទេតើតែវិន័យនោះតឹងហើយគេទទួលយកបានហើយគេគិតថាពិតជាសមរម្យពិតជាសាលាមួយដែលអាចធ្វើឲ្យគេមានចរិតល្អមានទៅតាមគេហៅថាការអប់រំល្អហើយនឹងទទួលបានអ្វីដែលគេចង់រៀនឧទាហរណ៍ថាជាសាលាអង់គ្លេស ELT នេះដោយគាត់មកចង់រៀនភាសាអង់គ្លេសគាត់អាចទទួលបានភាសាអង់គ្លេសល្អហើយគាត់មានមិត្តភ័ក្តិល្អគាត់មានវិន័យល្អហើយមានសេវាកម្មល្អនោះខ្ញុំជឿជាក់ថានោះពិតជាគុណភាពមួយដែលយើងកំពុងតែប្រកួតប្រជែងបាទសូមអរគុណ
ចុះតម្លៃនៃការសិក្សាតើជាការប្រកួតប្រជែងមួយខ្លាំងដែរទេព្រោះនេះខ្ញុំជឿជាក់ថាក្នុងនាមអាណាព្យាបាលដែលជាសិស្សានុសិស្សដែលគាត់មកសិក្សាក្រៅតែពីគុណភាពនៃការសិក្សាគាត់ក៏ចង់បានដែរនៅតម្លៃមួយដ៏សមរម្យបាទក៏វាជាការប៉ុណ្ណាធម្មតាតម្លៃគឺជាកត្តាមួយសំខាន់បំផុតមិនថាតែតម្លៃអប់រំទេកត្តាអ្វីផ្សេងជីវិតរបស់មនុស្សយើងរស់នៅរាល់ថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងសេដ្ឋកិច្ចអញ្ចឹងជាពិសេសនៅប្រទេសកម្ពុជារបស់យើងនេះខ្ញុំជឿជាក់ថាតម្លៃវាពិតជាមានការប្រកួតប្រជែងខ្លាំងសម្រាប់ការផ្ដល់នូវសេវាកម្មផ្សេងសាលាខ្លះដូចជាអតិថិជនរបស់យើងគាត់យកគណៈល្អក៏មិនថាតម្លៃខ្ពស់ពេកគាត់មិននឹងអាចប្រឈមមុខនឹងបញ្ជូនកូនឬមួយក៏បងប្អូនណាទៅរៀនបានមិនអាចទេក៏ប៉ុន្តែខ្ញុំជឿជាក់ថាតាំងពីស្ថាប័នរបស់យើងរៀបចំបង្កើតមកនោះតម្លៃល្អខ្ពស់ខ្លាំងក៏មិនប្រកាសថាមានសេវាកម្មខ្លាំងដែរហើយតម្លៃដែលទាបនោះក៏មិនប្រកាសថាសេវាកម្មនោះឬមួយក៏កម្មវិធីសង្ឃលេនោះបង្រៀនទៅមិនល្អទេអញ្ចឹងមិនថាសេវាកម្មរបស់យើងរាល់ថ្ងៃ ELT ជួយជាក់ថាធ្វើម៉េចឲ្យតម្លៃសមរម្យចំពោះអតិថិជនដែលក៏អាចរៀនភាសាអង់គ្លេសចេះបានហើយក៏អាចទទួលយកបានសម្រាប់មនុស្សរាល់គ្នាព្រោះ ELT យល់ឃើញថាសម្រាប់ education គឺមិនមែនសម្រាប់តែអ្នកមានឬមួយក៏អ្នកក្រឲ្យតែគឺសម្រាប់អ្នកគ្រប់រូបតែម្ដងបាទចា៎សម្រាប់ការសង្កេតឃើញរបស់លោកផ្ទាល់តែនិន្នាការរបស់សិស្សក៏ដូចជាអាណាព្យាបាលនេះបច្ចុប្បន្ននេះយ៉ាងណាដែរចំពោះការយល់ឃើញរវាងសាលារដ្ឋនិងសាលាឯកជនចង់មានន័យថាតើមានច្រើនដែរទេចំពោះអាណាព្យាបាលដែលគាត់ឲ្យកូននឹងទៅរៀននៅសាលាឯកជនច្រើនជាងសាលារដ្ឋបាទសូមអរគុណតាមការអង្កេតរបស់ខ្ញុំផ្ទាល់មើលទៅក្នុងវិស័យអប់រំនេះខ្ញុំខំជឿជាក់ថាឃើញកំណើននៅការបញ្ជូនសិស្សពីសាលារដ្ឋមករៀនសាលាឯកជនបាទដោយមូលហេតុនោះគឺថាឯកជនគឺជាសាលាមួយដែលជាដៃគូល្អបំផុតរបស់សាលារដ្ឋបើថាយើងចូលរួមសហការគ្នាដើម្បីធ្វើឲ្យវិស័យអប់រំរបស់យើងកាន់តែជឿនលឿនបាទហើយនៅក្នុងសាលាឯកជននេះគឺថាឪពុកម្ដាយគាត់យល់ឃើញថាការមើលថែរបស់យើងហើយនឹងការជូនព័ត៌មានទៅគាត់នោះគឺសេវាកម្មនេះល្អជាងខាងរដ្ឋដែលពេលខ្លះគាត់មានសិស្សច្រើនអញ្ចឹងសេវាកម្មរបស់គាត់គឺធ្វើអ្វីទៅតាមលទ្ធភាពរបស់គាត់ទៅបានតែឯកជនសូមចូលរួមសហការជាដៃគូដើម្បីធ្វើម៉េចពង្រឹងទៅលើសេវាកម្មនិងវិន័យរបស់គាត់បានល្អដូច្នេះហើយទៅធ្វើឲ្យឪពុកម្ដាយរបស់គាត់មានការជឿជាក់និងបញ្ជូនកូនមករៀនសាលាឯកជនច្រើននេះហើយជាកំណើនដែលខ្ញុំជឿជាក់ថាឃើញវិស័យក្នុងរយៈពេល10ឆ្នាំនេះកើតឡើងជាពិសេសពីឆ្នាំ2005រហូតមកដល់ឥឡូវនេះគឺជាកំណើនមួយដ៏គួរចាប់អារម្មណ៍សម្គាល់មែនទែនបាទសូមអរគុណចាបើតាមនាងខ្ញុំដឹងដើមឡើយសាលា ELT នេះគឺមានឈ្មោះថា American Academy of Language Arts ដែលបានបង្កើតឡើងនៅក្នុងឆ្នាំ1994នៅរាជធានីភ្នំពេញក្រោយមកក៏បានប្រែឈ្មោះមកជាសាលា ELT នៅក្នុងឆ្នាំ1997គិតមកដល់ពេលបច្ចុប្បន្ននេះសាលា ELT គឺមាន3សាខាហើយនៅរាជធានីភ្នំពេញក្នុងនាមលោកជានាយកសាខាប្រចាំសាលា ELT សាខាទូគោកលោកអាចប្រាប់បានទេថាឈរលើកត្តាអ្វីខ្លះទើបសាលា ELT អាចឈរជើងនៅក្នុងទីផ្សារបច្ចុប្បន្នហើយចង់មិនចង់ក៏កំពុងតែពង្រីកសាខារបស់ខ្លួនជាបន្តបន្ទាប់ទៀតកត្តាតាមពិតវាមានច្រើនក៏ប៉ុន្តែខ្ញុំហ្វូកសតែកត្តា3ចំណុចទេគុណភាពនិងគុណភាពពាក្យស្លោករបស់សាលា ELT ថារៀបចំជីវិតសម្រាប់ថ្ងៃអនាគតតើលោកអាចជម្រាបបានទេថាអ្វីទៅជាភាពខុសប្លែករបស់សាលា ELT ទៅនឹងសាលាដទៃទៀតបាទសាលា ELT ខ្ញុំជឿជាក់ថាមានចំណុចពិសេសជាងសាលាដទៃត្រង់ថាសាលា ELT របស់យើង focus ទៅលើថាចង់ឲ្យសិស្សមករៀននោះពិតជាទទួលបានសេវាកម្មអ្វីពិតជាចាស់ដូចអ្វីដែលគេបងប្រាថ្នាមែនទី1ទី2ឲ្យមានតម្លៃសមរម្យល្មមដែលគេអាចទទួលយកបានទី3រក្សាឈ្មោះទៅដល់ quality មួយដែលអតិថិជនហើយនិងសិស្សអាណាព្យាបាលផ្សេងៗដែលគាត់យល់ឃើញថាគឺជាឈ្មោះមួយដែលសង្គមយើងហើយនិងក្រសួងអប់រំទទួលស្គាល់បាទថាពិតជាមាន quality ល្អបាទហើយមួយទៀតនោះគឺថាសេវាកម្មរបស់យើងជាចិត្តបុគ្គលិកយើងទាំងអស់ហើយនិងគ្រូបង្រៀនផ្សេងជឿជាក់ថាយើងមានការរីករាយហើយនិងរស់រាយនៅរយៈចំពោះសិស្សច្រើនជាងអ្វីដែលខ្ញុំរំពឹងទុកថាចំពោះសាលាដទៃបាទសូមអរគុណចាជាសំណួរចុងក្រោយនាងខ្ញុំចង់ឲ្យលោកជម្រាបពីកម្មវិធីសិក្សារបស់សាលា ELT នាពេលបច្ចុប្បន្ននេះ
សេវាកម្មទី1របស់យើងនោះគឺថាយើងពាក់ព័ន្ធជាមួយនឹងភាសាអង់គ្លេសទូទៅសម្រាប់កុមារហើយក៏ដូចជាភាសាអង់គ្លេសទូទៅសម្រាប់មនុស្សធំពេញវ័យសម្រាប់កុមារនោះយើងមាន15 level ពី level ទី1ដល់ level 15ហើយនឹងសម្រាប់មនុស្សធំក៏ដូចគ្នាដែរ level ទី1ដល់ level ទី15បាទហើយចំពោះចំណេះដឹងរបស់យើងនោះគឺយើងមានថាមត្តេយ្យបាទតាំងពី nursery 1រហូតទៅដល់ថ្នាក់ទី12បាទហើយចំណេះពិសេសរបស់យើងនោះគឺថាយើងមានបង្រៀនជាភាសាខ្មែរសុទ្ធប៉ុន្តែសម្រាប់ថ្នាក់ពេញម៉ោងគឺយើងបង្រៀនជា international បាទអញ្ចឹងសិស្សដែលរៀនជាមួយយើងទទួលបានសញ្ញាបត្រដល់ទៅ2បាទមួយគឺ local មួយទៀតគឺ international បាទហើយសេវាកម្មសម្រាប់សាកលវិទ្យាល័យរបស់យើងនោះដែលឈ្មោះថា KMU នោះយើងមានមុខវិជ្ជាដូចជាច្រើនក៏ប៉ុន្តែក៏ថា department ដែលយើងបើកកំណត់ពេលនេះគឺមាន department business ជាមួយនឹង department របស់ភាសាអង់គ្លេសបាទចា៎អរគុណលោកប៉ាងសុដាវីតដែលបានផ្ដល់បទសម្ភាសន៍ដល់វិទ្យុខ្មែរអន្តរជាតិ VOFM គួរជម្រាបដែរថាលោកប៉ាងសុដាវីតគឺជានាយកសាខាប្រចាំសាលា ELT សាខាទូកោងសូមអរគុណទៅលើកញ្ញាយ៉ាន់ឌីណាបាទដែលចំណាយពេលវេលាហើយនឹងផ្ដល់កិត្តិយសជូនសាលា ELT សង្ឃឹមថាកិច្ចសម្ភាសន៍នេះនឹងអាចផ្ដល់ជូននូវចំណុចមួយចំនួនដែលអាចធ្វើឲ្យប្រិយមិត្តដែលគាត់ស្ដាប់នោះបាទនឹងបាត់ការងារឆ្ងល់ខ្លះដែរបាទវិទ្យុខ្មែរអន្តរជាតិ VOFM ផ្សាយជូនលោកអ្នកស្ដាប់19ម៉ោងក្នុងមួយថ្ងៃនិងជារៀងរាល់ថ្ងៃការផ្សាយគ្រប់ដណ្ដប់18ខេត្តក្រុងទូទាំងផ្ទៃប្រទេសតាមរយៈស្ថានីយ៍ផ្សព្វផ្សាយចំនួន4នៅរាជធានីភ្នំពេញ FM 105.5 MHz ខេត្តប្រសេនុ FM 102.5 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាប FM 88 MHz បន្ថែមពីនេះវិទ្យុ VOFM មានវិសាលភាពផ្សព្វផ្សាយទូទាំងសកលលោកពីគេហទំព័រដ៏មានប្រជាប្រិយភាព www.vayofm.com ទំនាក់ទំនងផ្សាយពាណិជ្ជកម្មតាមរយៈលេខ077 60 85 88 016 37 71 71ទិញផ្ទះក្នុងក្តីស្រមៃរបស់អ្នកជាមួយអត្រាការប្រាក់ត្រឹមតែ 6.99% ប៉ុណ្ណោះក្នុងមួយឆ្នាំពីធនាគារហងលីអុងទូរស័ព្ទលេខ023 999 711បទយកការចាកាលពីរសៀលថ្ងៃទី9ខែធ្នូអង្គភាពប្រចាំអំពើពុករលួយបានរៀបចំកម្មវិធីប្រគំតន្ត្រីដើម្បីអបអរទិវាជាតិប្រចាំអំពើពុករលួយនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េដែលស្ថិតនៅក្នុងបរិវេណសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅក្នុងទិវាជាតិប្រយុទ្ធប្រចាំអំពើពុករលួយនេះលោកអោមយិនទៀងប្រធានអង្គភាពប្រចាំអំពើពុករលួយបានមានប្រសាសន៍ថាអំពើពុករលួយត្រូវបានទទួលស្គាល់ជាទូទៅថាជាឧបសគ្គសម្រាប់រដ្ឋាភិបាលនៅក្នុងការអភិវឌ្ឍនិងដឹកនាំប្រទេសជាបន្តសូមលោកអ្នកនាងស្ដាប់បទយកានេះរៀបចំឡើងដោយសាវិសាដូចតទៅការប្រឆាំងអំពើពុករលួយបានក្លាយជាប្រធានបទនៃការប្រគំតន្ត្រីដើម្បីអបអរសាទរទិវាជាតិប្រឆាំងអំពើពុករលួយនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េស្ថិតក្នុងបរិវេណសាកលវិទ្យាល័យភូមិន្ទភ្នំពេញដែលមានការអញ្ជើញចូលរួមពីសំណាក់មន្ត្រីរាជការវិស័យឯកជនទីភ្នាក់ងារដៃគូអភិវឌ្ឍន៍អន្តរជាតិសាស្ត្រាចារ្យនិស្សិតសិល្បករនិងសិល្បករនីល្បីៗកំពុងតែអង្គុយមើលការសម្ដែងរបស់សិល្បករនៅលើឆាកប្រគំតន្ត្រីកញ្ញាផុនសុភានីតជានិស្សិតមកពីសាកលវិទ្យាល័យ IIC នៃបច្ចេកវិទ្យាបាននិយាយថាសុភានីតមានអារម្មណ៍សប្បាយរីករាយយ៉ាងខ្លាំងពេលដែលបានចូលរួមនៅក្នុងកម្មវិធីប្រគំតន្ត្រីដើម្បីអបអរសាទរទិវាជាតិប្រយុទ្ធប្រឆាំងអំពើពុករលួយនេះព្រោះថាទិវានេះមានសារៈសំខាន់និងល្អបំផុតសម្រាប់ការការពារអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នក៏ដូចជាជួយក្រើនរំលឹកដល់ប្រជាពលរដ្ឋគ្រប់រូបដែលរស់នៅក្នុងសង្គមកុំឲ្យប្រព្រឹត្តអំពើពុករលួយដើម្បីឲ្យសង្គមកម្ពុជាមានការអភិវឌ្ឍនិងរីកចម្រើនថ្ងៃនេះនឹងខ្ញុំមានសេចក្តីសប្បាយរីករាយខ្លាំងណាស់ដែលបានចូលរួមនៅក្នុងកម្មវិធីប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយខ្ញុំគិតថាកម្មវិធីនេះគឺវាមានសារៈសំខាន់និងល្អបំផុតសម្រាប់ការការពារអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាយើងនៅពេលសប្តាហ៍ថ្ងៃហើយខ្ញុំសង្ឃឹមថានឹងកម្មវិធីនេះនឹងជួយក្រើនរំលឹកដល់គ្រប់គ្នាដែលរស់នៅក្នុងសង្គមសូមឲ្យកុំមានអំពើពុករលួយដើម្បីឲ្យប្រទេសជាតិមានការរីកចម្រើននិងសុខសន្តិភាពជារៀងរហូតតទៅគ្មានការយកសេវាសាធារណៈក្រៅច្បាប់មិនលើកលែងទោសដល់ជនដែលប្រព្រឹត្តអំពើពុករលួយនោះទេទាំងនេះសុទ្ធសឹងតែជាពាក្យស្លោកដែលមានខ្លឹមសារប្រយុទ្ធប្រឆាំងអំពើពុករលួយផងដែរយុវជនម្នាក់ឈ្មោះវ៉ាន់ឌីជានិស្សិតមកពីសាកលវិទ្យាល័យមេគង្គកម្ពុជាដែលបានចូលរួមនៅក្នុងការប្រគំតន្ត្រីប្រឆាំងអំពើពុករលួយនេះបាននិយាយថាអំពើពុករលួយក្នុងប្រទេសកម្ពុជាអាចកើតមានខ្លះៗប៉ុន្តែមានវិធានការការពារបាន
ការកើតមានអំពើពុករលួយខ្លះៗដែលយុវជនរូបនេះលើកឡើងនោះគឺផ្ដោតទៅលើការស៊ីសំណូកនៅពេលប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាននិយាយទៅអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាបច្ចុប្បន្នវាបណ្ដាលឲ្យមានផលប៉ះពាល់ដល់ការអភិវឌ្ឍប្រទេសច្រើនថ្ងៃអំពើពុករលួយហ្នឹងវាកើតមានខ្លះប៉ុន្តែគេអាចទប់ស្កាត់បានព្រោះអីរីរាល់បានគេចែងវិធានការទប់ស្កាត់អំពើពុករលួយចុងក្រោយចង់អំពាវនាវឲ្យអ្នកដែលធំកាន់កាប់ខាងក្រសួងការងារខាងនិយាយទៅផ្ដោតទៅលើខាងវិស័យអប់រំកុំឲ្យនិយាយទៅដូចជាការប្រឡងបាក់ឌុកអីចឹងកុំឲ្យមានការអំពើពុករលួយស៊ីសំណូកលុយពីកូនសិស្សមកប្រឡងទិញវិសាទិញអីចឹងបាទដល់ឡែកកញ្ញាមាសវណ្ឌីនិស្សិតមកពីសាកលវិទ្យាល័យ IIC នៃបច្ចេកវិទ្យាក៏បាននិយាយផងដែរថាគោលបំណងសំខាន់នៃការប្រពៃទិវានេះគឺដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងអំពើពុករលួយដែលមាននៅក្នុងសង្គមកម្ពុជាសព្វថ្ងៃម្យ៉ាងវិញទៀតកញ្ញាវណ្ឌីសង្ឃឹមថាក្នុងប្រទេសកម្ពុជានឹងមិនមានអំពើពុករលួយការគោលបំណងសំខាន់នៅក្នុងកម្មវិធីនេះគឺដើម្បីរួមគ្នាប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយដែលមាននៅក្នុងសង្គមខ្មែរសព្វថ្ងៃអញ្ចឹងខ្ញុំសង្ឃឹមថាក្នុងប្រទេសយើងគ្មានអំពើពុករលួយអំពើពុករលួយក្នុងប្រទេសកម្ពុជាគឺកើតមានតាំងពីយូរណាស់មកហើយប៉ុន្តែបន្ទាប់ពីមានការបង្កើតអង្គភាពប្រឆាំងអំពើពុករលួយមកអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាត្រូវបានទប់ស្កាត់និងកាត់បន្ថយទន្ទឹមនឹងនេះអង្គភាពប្រឆាំងអំពើពុករលួយក៏បានធ្វើការសហការជាមួយនឹងប្រជាពលរដ្ឋក្នុងការផ្តល់ព័ត៌មានអំពីអំពើពុករលួយហើយការរាយការណ៍នឹងត្រូវបានរក្សាជាការសម្ងាត់នេះបើតាមការបញ្ជាក់ពីលោកសុជាតិមន្ត្រីអង្គភាពប្រឆាំងអំពើពុករលួយខ្ញុំយល់ថាអំពើពុករលួយនៅប្រទេសកម្ពុជាបច្ចុប្បន្នវាកើតជាយូរណាស់មកហើយប៉ុន្តែដោយចាប់ពីអង្គភាពយើងខ្ញុំបានកើតឡើងគឺមានការទប់ស្កាត់និងបានធ្វើការថាយើងធ្វើការជាមួយគ្នាលុបបំបាត់ជាមួយគ្នាអញ្ចឹងក៏មានប្រជាជនហ៊ានធ្វើការរាយការណ៍អំពីអំពើពុករលួយជាពិសេសពួកយើងបានធ្វើការទទួលតាមរយៈខ្សែទូរស័ព្ទនិងជាសម្បត្តិសនៅតាមទីកន្លែងនានានៅរាជធានីភ្នំពេញអញ្ចឹងបានន័យថាប្រជាជនបានទទួលការយល់ដឹងអំពីការប្រឆាំងអំពើពុករលួយហើយក្នុងឱកាសកម្មវិធីប្រគំតន្ត្រីដើម្បីប្រឆាំងអំពើពុករលួយកាលពីថ្ងៃទី9ខែធ្នូនៅមជ្ឈមណ្ឌលសហប្រតិបត្តិការកម្ពុជាកូរ៉េលោកទេសរដ្ឋមន្ត្រីអោមយន្ទៀងប្រធានអង្គភាពប្រឆាំងអំពើពុករលួយបានមានប្រសាសន៍ថាទិវាប្រយុទ្ធប្រឆាំងអំពើពុករលួយនេះមិនមែនមានតែប្រទេសកម្ពុជាទេដែលប្រពៃធ្វើឡើងនោះគឺបណ្ដាប្រទេសជាច្រើននៅលើសកលលោកក៏បានសម្ដែងនៃការសាទរនៃការប្រឆាំងអំពើពុករលួយក៏ដូចជាបាននឹងកំពុងតែប្រពៃនៃទិវាដ៏មានសារៈសំខាន់នេះព្រោះថាអំពើពុករលួយគឺជាឧបសគ្គដ៏ចម្បងសម្រាប់រដ្ឋាភិបាលក្នុងការដឹកនាំប្រទេសខណៈដែលយើងជួបគ្នានៅថ្ងៃនេះយើងទាំងអស់បានសម្ដែងនៅសាទរនៃការប្រឆាំងអំពើពុករលួយហើយប្រជាពលរដ្ឋពិភពលោកនៅបណ្ដាប្រទេសផ្សេងៗទៀតក៏កំពុងប្រពៃទិវាដ៏មានសារៈសំខាន់នេះផងដែរនេះក៏ព្រោះតែអំពើពុករលួយត្រូវបានទទួលស្គាល់ជាទូទៅថាជាឧបសគ្គដល់ការអភិវឌ្ឍជាឧបសគ្គដល់កំណើនសេដ្ឋកិច្ចនិងជាឧបសគ្គដល់ការធានានៅសង្គមមួយយុត្តិធម៌ហើយអំពើពុករលួយក៏ជាសត្រូវនៃអភិបាលកិច្ចល្អនិងជាសត្រូវនៃប្រសិទ្ធភាពក្នុងការដឹកនាំរបស់រដ្ឋាភិបាលដល់ឡែកការពីពេលថ្មីនេះប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចហ៊ុនសែនបានចេញលិខិតអបអរសាទរក្នុងឱកាសទិវាជាតិអន្តរជាតិប្រយុទ្ធប្រឆាំងអំពើពុករលួយថ្ងៃទី9ខែធ្នូផងដែរនៅក្នុងលិខិតនោះសម្ដេចហ៊ុនសែនបានបញ្ជាក់ជាថ្មីថារាជរដ្ឋាភិបាលអាណត្តិទី5បដិញ្ញាចិត្តប្រយុទ្ធប្រឆាំងអំពើពុករលួយដោយគ្មានងាករេដើម្បីកោះរំលើងយកចេញនូវឧបសគ្គដល់ការអភិវឌ្ឍនិងដំណើរការសេដ្ឋកិច្ចដល់កិច្ចខិតខំប្រឹងប្រែងនៃការកាត់បន្ថយភាពក្រីក្រគូបញ្ជាក់ថាអង្គភាពប្រឆាំងអំពើពុករលួយបានរៀបចំពិធីប្រគំតន្ត្រីដើម្បីអបអរសាទរទិវាជាតិប្រឆាំងអំពើពុករលួយនៅក្រៅពេលដែលអង្គការដំឡាភិបអន្តរជាតិបានចាត់ចំណាត់ថ្នាក់ប្រទេសកម្ពុជាចំពោះបញ្ហាពុករលួយនៅចំណាត់ថ្នាក់ទី160ក្នុងចំណោមប្រទេស177នៅលើពិភពលោកនិងទទួលបានពិន្ទុចំនួន20លើ100ចំពោះស្ថានភាពនៃអំពើពុករលួយប្រចាំឆ្នាំ2013ចំណាត់ថ្នាក់នេះបានបញ្ជាក់ថាអំពើពុករលួយក្នុងវិស័យសាធារណៈនៅក្នុងប្រទេសកម្ពុជានៅតែមានកម្រិតខ្ពស់ដដែលVOFM Radio ខ្មែរ International លោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរអន្តរជាតិ VOFM 你们现在听 VOFM 如果有一天你对我的爱只剩下残骸បទពិសោធន៍ជាង100ឆ្នាំរបស់យើង
ធ្វើឲ្យយើងយល់ច្បាស់ពីភាពចាំបាច់នៃការរីកចម្រើនពីជំនាន់មួយទៅជំនាន់មួយទៀតដូច្នេះហើយយើងតែងតែនៅក្បែរលោកអ្នកជានិច្ចដើម្បីជួយសម្រេចគោលដៅអនាគតលោកអ្នកធនាគារហុងលីអុងជឿជាក់តាំងពីឆ្នាំ1905ចាប្រិយមិត្តអ្នកស្ដាប់ជាទីគោរពដោយសារតែពេលវេលានៃកម្មវិធីផ្សាយព័ត៌មានរបស់វិទ្យុខ្មែរអន្តរជាតិ VOFM បានឈានចូលមកដល់ទីបញ្ចប់អរគុណចំពោះភក្ដីភាពរបស់លោកនាងដែលតែងតែបើកស្ដាប់ការផ្សាយរបស់យើងខ្ញុំយ៉ាងទៀងទាត់ខណៈនេះនាងខ្ញុំខនចម្ប៉ែរួមនឹងសក្ការកម្មវិធីព័ត៌មានទាំងអស់សូមអរគុណនិងសូមគោរពលា